សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាស្ទើរតែមិនគួរឲ្យជឿកូនស្រីរបស់លោកហេងឡុងនៅក្មេងសោះខ្លាចជាតំណាងរបស់ផលិតកម្ម Galaxy Navatra ភាសាអង់គ្លេសវិញឬអឺរ៉ូដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងរឿងរ៉ាវរបស់លោកហេងឡុងនិងកូនស្រីសំណប់របស់លោកក្រោយពីរបីចា យ៉ាងខ្លាំងតាមបណ្ដាសង្គមនៃបទចម្រៀងរបស់កញ្ញាតនច័ន្ទសីមាអាយុអូខេពេលនេះបានបែកធ្លាយការពិតហើយការនិពន្ធជាភាសាអង់គ្លេសក្នុងបទចម្រៀងមួយបទនេះគឺជាស្នាដៃនិពន្ធរបស់លោកហេងឡុងពេលនេះរឿងដ៏អស្ចារ្យមួយទៀតដែលយើងគួរតែមិនចាស្ទើរតែមិនគួរឲ្យជឿគឺរឿងរ៉ាវដ៏អស្ចារ្យរបស់កូនស្រីរបស់លោក សូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទព័ត៌មាននេះខ្ញុំដើម្បីឲ្យដឹងពីព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តជួយសាបស្ក្រាបនឹងឡាយប្រិយមិត្តជ្រាបរួចមកហៅថាកាលពីម្សិលមិញនេះគឺមានភាពចានិកកសែតរវាងផលិតកម្មកាឡាក់ស៊ីណាវត្រានិងផលិតកម្មចិនដែលសំសិតទិញបទចម្រៀងអាយុអូខេយ៉ាងណាមិញ យ៉ាងណាក្តីងាកទៅមើលពីកូនស្រីរបស់លោកហេងឡុងវិញអាយុនៅក្មេងសោះតែក្នុងឱកាសផលិតកម្ម Galaxy Navatra លោកសិតបតអាយុអូខេទៅឲ្យផលិតកម្មរបស់ចិននារសៀលថ្ងៃទី 6ខែវិច្ឆិកាឆ្នាំ 2021 នោះរូបនាងត្រូវបានជ្រើសរើសឲ្យក្លាយជាអ្នកតំណាងឲ្យផលិតកម្មទាំងមូលឡងធ្វើចា សន្ធកថាជាភាសាអង់គ្លេសនិងជាភាសាខ្មែរយ៉ាងស្ទាត់ជំនាញមើលទៅអ្នកណាដូចជាអ្នកមានអាជីពខ្លាំងណាស់មិនតែប៉ុណ្ណោះទេមហាជនពិតជាភ្ញាក់ផ្អើលជាខ្លាំងបន្ទាប់ពីឃើញរូបនាងបង្ហើបសំឡេងជាភាសាអង់គ្លេសដែលមើលទៅដូចជនជាតិដើមយ៉ាងខ្លាំងណាស់លើសពីនេះទៅទៀតការនិយាយសិតតែមានចង្វាក់ លើកដាក់បានល្អមានទេពកោសលក្នុងការប្រើប្រាស់ភាសានេះជាលក្ខណៈផ្លូវការដើម្បីតែកម្មវិធីដែលជាចាកម្មវិធីគាត់គឺជាការនីសានសានាក៏មានទេពកោសលដ៏គួរឲ្យកោតសរសើរលើសមត្ថភាពរបស់ភាសារបស់នាងដែលនាងនៅក្មេងសោះនឹងមានការ និយាយភាសាអង់គ្លេសបានយ៉ាងស្ទាត់ជំនាញបែបនេះលោកហេងឡុងវិញក្រោយពេលកូនស្រីបង្ហាញសមត្ថភាពហើយត្រូវបងប្អូនសរសើរបែបនេះរូបលោកបានបង្ហោះសារយ៉ាងដូចនេះថាមោទនភាពចំពោះកូនស្រី I am very for you ឲ្យរង្វាន់នាំមកមើលកុនໃນការថតបទចម្រៀងអាយុអូខេ នេះគឺជារឿងរ៉ាវដ៏អស្ចារ្យរបស់ប្អូនចារបស់ប្អូនស្រីដែលជាកូនស្រីរបស់លោកហេងឡុងដែលមានសមត្ថភាពក្នុងការបញ្ចេញសំនៀងជាភាសាអង់គ្លេសធ្វើឲ្យអ្នកគ្រប់គ្នាបានឮហើយគឺសរសើរយ៉ាងខ្លាំងគឺធ្វើឲ្យលោកហេងឡុងមានមោទនភាពយ៉ាងខ្លាំងក្នុងឱកាសដ៏អស្ចារ្យរបស់ Galaxy Navatra ត្រូវបានរើសយកក្មេងស្រីដ៏ពូកែម្នាក់នេះធ្វើជាតំណាងខាងឡើងចាថ្លែងសន្ទរកថា យ៉ាងពីរោះជាមួយនឹងអ្នកបរទេស ចា៎ដូច្នេះអត្ថបទព័ត៌មានមួយនេះគឺមានតែប៉ុណ្ណឹង ឆានែលនេះខ្ញុំសូមអរគុណនិងសូមគោរពលា